bay cọ chỉ mùi xiềng prai trầm trầm mọc bay cọ chỉ mùi xiềng prai miền tiếng bông tia chỉ mùi tật tây mi cầm bông sờ tay riêng rồi thằng ngày ឲ្យ តែ ចុង ខែ គឺ ដាច់ លុយ ធ្វើ មក ស្អុយ ព្រោះ ជៀប ការ ប្រហា ប្រាក់ ហើយ ដាច់ លុយ អស់ មួយ រង ចូល ដល់ 1 រង ថា អស់ មួយ រង ចូល ដល់ 1 រង ហត់ ពី រង កា ចូល ដល់ ឡើង ផ្ទះ ខួប កំណើត ថា មាន មិន ខ្វាំង ចូល រដូវ នេះ ដាច់ លុយ ខ្លាំង ណាស់ ញាត មិន ខ្វះ ខ្វះ តែ លុយ ចង់ ដៃ មានអ្នកខ្លះហៅតាម Facebook ទំនើប មានអ្នកខ្លះខលតាម Messenger ទីបការ calling ពិតជាទំនើប មិនធម្មតា ហៅតាមណា ខ្ញុំចងដៃ តាមនឹង វិញ ខ្ញុំនិយាយលេងទេ កុំខឹង រឿង បែបដឹង គឺ មាន ទៅ ហើយ មាន មក ណា បងប្អូន ខ្ញុំនិយាយលេងទេកុំខឹងរឿងបែបដឹងគឺមានទៅហើយមានមកណាបងប្អូន